ឡូយជម្រាបសួរបងប្អូនទាំងអស់គ្នាចា៎នេះជាប្រភេទសឡុងញាក់បងប្អូនណាប្រភេទសឡុងញាក់ចាស្អាតមែនតើបងប្អូនចាចានេះប្រភេទសឡុងញាក់បងប្អូនណាជាមួយនឹងឈុតតូចបងប្អូនចាឈុតតូចចាជាមួយនឹងឈុតតូចចាឈុត7គ្រាប់បងប្អូនណាកំរាស់មួយទឹកដាប់ចេញពីសាច់ឈើតែម្ដងចាជាមួយនឹងឈុតនេះចាគឺមាន7គ្រាប់បងប្អូនចាគឺមានបងវែង1គឺមានបងវែង1ចាបងខ្លី1ចាជាមួយនឹងតុកតុកតែបងប្អូនណាកូនគី3គ្រាប់ចាគឺស្អាតមែនតើបងប្អូនចាគឺការដាប់នេះជាមួយនឹងទឹកដៃជាង VIP តែម្ដងបងប្អូនណាចាការដាប់នេះជាមួយនឹងទឹកដៃជាង VIP តែម្ដងចាសម្រាប់បងប្អូនចាដែលស្លាញ់គុំជាមួយនឹងនេះបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានបងប្អូនណាចាគឺស្អាតមែនតើបងប្អូនចាគឺកំរាស់ឈើនោះគឺបងឯងមកតាក់បងប្អូនណាមកឯងនោះគឺកំរាស់មួយទឹកបងប្អូនចាតែមកនេះគឺស្អាតបងប្អូនចាកាន់តែមើលគឺកាន់តែស្អាតតែម្ដងបងប្អូនណាសម្រាប់បងប្អូនចាដែលស្លាញ់ពេញចិត្តជាមួយនឹងមុខនេះចាបងប្អូនអាចអញ្ជើញមើលតបបានបងប្អូនណាចាជាមួយនឹងក្បាច់នោះគឺថារូបរវើកតែម្ដងបងប្អូនណាដាប់តែជាក្រណាត់ទឹកដៃក្រណាត់តែម្ដងចាគឺខុសខុសមែនតើបងប្អូនជាមួយនឹងក្បាច់ចាមានខ្ញុំរៀបខ្ញុំជូនបងប្អូនមើលបងប្អូនចាគឺថាខុសមែនតើបងប្អូនជាមួយនឹងក្បាច់បងប្អូនណាជាមួយនឹងសាច់ឈើចាគឺស្អាតដូចគ្នាបងប្អូនសាច់ឈើចាបងប្អូនជាមួយនឹងតុកតុកតែបងប្អូនណាបងប្អូនមើលជាមួយនឹងតុកតុកតែចាគឺសក្បាច់ស្អាតដូចគ្នាបងប្អូនចាទាំងតុកតុកតែគឺស្អាតដូចគ្នាបងប្អូនណា
ងចាដែលមានគេហាក់ថាធំជាងនិយាយបងវែងមួយចាហើយនឹងតុកទឹកតែមួយបងប្អូនណាជាមួយនឹងតុកទឹកតែមួយហើយសម្រាប់សម្រាប់បងវែងវិញគឺធំតលាយបងប្អូនចាអានេះខ្ញុំប្រហែលជាមួយនឹងបានជួបបងប្អូនមើលចាធំតលាយបែបនេះឯងតនីជូនតែម្ដងបងប្អូនណាតនីជូនតែម្ដងបងប្អូនដែលចង់មកមើលផ្ទាល់ឯងបងប្អូនជួយមកមើលផ្ទាល់បានបងប្អូនណាចាសសម្រាប់បងប្អូនដែលចង់មកមើលផ្ទាល់បងប្អូនអាចអញ្ជើញមកផ្ទាល់បានដល់ទីតាំងបងប្អូនណាជំរាបជូនបងប្អូនតាមម្ដងតែនេះខ្ញុំរៀបរៀងជូនបងប្អូនអញ្ចឹងតាមចាគឺមើលឲ្យច្បាស់តែម្ដងបងចាគឺមើលឲ្យច្បាស់តែម្ដងចាគឺឲ្យបងប្អូនមើលទាំងពីរចម្ងាយមើលទាំងចិត្តបងប្អូនណាមើលឲ្យច្បាស់តែម្ដងតែនេះខ្ញុំថតបងវែងនេះដោយសារបងវែងនេះងាយស្រួលក្នុងការបាទបងប្អូនតែខ្ញុំខកច្រើនបន្តិចណាបងប្អូនសម្រាប់បងប្អូនចាតែមានពេលនេះគ្រប់គ្រាន់ចាបងប្អូនជួបមកដល់ចប់ទៅចាសម្រាប់បងប្អូនតែមានគ្រប់គ្រាន់ទេចាបងប្អូនអាចមើលបានគិតចេញទៅបានទេនេះខ្ញុំចង់ចែកជូនបងប្អូនតែគាត់ចង់មើលណាបាទគាត់ច្បាស់ច្បាស់គាត់មានពេលគាត់ចូលមើលណាបងប្អូនណាចាតែខ្ញុំខកពាក្យជូនបងប្អូនតែម្ដងចាបងប្អូនថតជាមួយទឹកបាយតាចាអមមើលជាមួយនឹងទឹកបាយតាបងប្អូនណាខាងទឹកបាយតារបស់គេយ៉ាងមិនដែរចឹងណាបងប្អូនចាចឹងគឺនេះគឺច្បាស់មិនបានវិសាអ្នកខ្ញុំដាក់កាមេរ៉ាពាក្យបាទបងប្អូនណាហើយបងប្អូនមើលជាមួយទឹកបាយតាចាយ៉ាងបងខ្លីនិងបងវែងចាចាហើយនេះខ្ញុំខកពេញតាមម្ដងចានេះជាមួយនឹងក្បាច់ជើងបងប្អូនក្បាច់ជើងតែជាមួយតុបតាចឹងនេះបងទៀតចាគឺបែបនេះបងប្អូនតុបតាបងប្អូនគឺបែបនេះ
ទៅគឺមានចំណុចមួយឈុតនេះនៅក្នុងពេលគឺថាអូគឺថាស្អាតតែម្ដងអូណាមិនគេថាយើងគឺស្អាតតែម្ដងចាគឺម៉ូតនេះគឺស្អាតតែបងប្អូនចាម៉ូតនេះគឺស្អាតស្អាតមែនចាសម្រាប់បងប្អូនចាតែសម្លាញ់ពេញចិត្តជើញមើលតដល់ទីតាំងកបាននេះចា៎នេះខ្ញុំទៅនិយាយជូនម្ដងចាជំនួសនឹងទឹកដៃជាតាប់ឬស្អាតចា៎ខ្ញុំនិយាយជូនបងប្អូនតែម្ដងឲ្យខកចា៎ឥឡូវបងប្អូនទីដេសានៅគៀននឹងខ្ញុំឧបបាតិចចាអានេះគឺកូនគីបងប្អូនណាអានេះគឺកូនគីសម្រាប់បងប្អូនចាដែលមានចំណាប់អារម្មណ៍ចង់ជាវចង់អញ្ជើញណាបងប្អូនណាចាអញ្ជើញមកតបដល់ទីតាំងបងប្អូនចាជួយបងប្អូនបងប្អូនអាចអញ្ជើញមកដល់ទីតាំងបងយើងមានស្តុកស្រាំតែម្ដងបងប្អូនណាជាមួយនឹងសមាជិកនៃការគឺយើងមានស្តុកស្រាំតែម្ដងចាំសម្រាប់បងប្អូនចាដែលឆ្លាញ់ពេញចិត្តអត់ខកម្ដងណាបងប្អូនណាសម្រាប់បងប្អូនចាដែលឆ្លាញ់ពេញចិត្តគឺអត់ខកម្ដងទេស្អាតមែនតើបងប្អូនជាមួយនឹងឈុតនេះចា៎ហើយជាមួយបាតគឺអត់តណាបងប្អូនណាបាតគឺអត់តទេជាមួយនឹងឈុតនេះចា៎ហើយញ៉ាំផងពីបាតបងប្អូនមើលកាន់តែច្បាស់ចា៎
ទាំងបងខ្លីបងប្អូនចាទាំងបងខ្លីទាំងតុកតុកតែបងប្អូនទាំងបងខ្លីទាំងតុកតុកតែចាគឺស្អាតស្អាតមែនតើបងប្អូនចាតែជួបតាមដងបងប្អូនតម្លៃគឺធូរថ្លៃមែនចាខ្ញុំខ្ញុំធានាជូនបងប្អូនបងប្អូនទៀតចាបងប្អូនអាចារ្យតម្លៃគឺធូរថ្លៃតែម្ដងតែតម្លៃគឺពិសេសតែម្ដងបងប្អូនណាជាមួយតម្លៃបងសូមជំនឿជូនបងប្អូនមានស្តុកស្រាប់តែម្ដងបងប្អូនចាមានស្តុកស្រាប់តែម្ដងចាំបងប្អូនមើលគេជាមួយនឹងក្បាច់ទឹកទឹកតែបន្តិចណាបងប្អូនណាចាចាគឺស្អាតមែនតើបងប្អូនចាស្អាតមែនតើបងប្អូនណាចាអញ្ចឹងនាងខ្ញុំសូមជំរាបបងប្អូនតាមទឹកប៉ុណ្ណឹងអញ្ចឹងសម្រាប់ចំណាប់អារម្មណ៍បងប្អូនដែលចង់ជឿចាបងប្អូនអាចជឿលើតដល់ទីតាំងក៏បានចា